សូមថ្លែងអរគុណជាចំពោះចំពោះអង្គការដែលបានយកចិត្តទុកដាក់នៅស្ថាប័នវិទ្យាល័យនិងវិទ្យាល័យក្នុងសហគមន៍ចរដែលបានជួយជាឲ្យវិទ្យាថាឱកាសផ្សេងៗបង្កើតជាវិទ្យាល័យការការជួយទៅជាកុំព្យូទ័រក៏ជួយជាហៅតសម្រាប់ក្មេងសិក្សាដែលថាការជួយក្នុងដល់ជួយដែលជាសហគមន៍ចរហើយសូមថ្លែងអរគុណជាចំពោះចំពោះអង្គការដែលយកចិត្តទុកដាក់សូមឲ្យអង្គការក៏មានការមានតទៀតការដែលកំណត់ថាជួយបន្តទៀតនៅក្នុងនេះឬផ្សេងៗដែរអូខេសូមអរគុណលោកចាស់សូមអរគុណចាស់ដែលបានចំណាយពេលវេលានិងសម្រាប់ក្នុងការផ្ដល់ជាមកនេះ So very happy to see you today. Yeah, me too. Okay. So now, how long have you been in your position at the school? I've been a teacher of English for 8 years in Bunsang High School. Okay. So, as I know that there are some issues that the students cope with every day in the term of being going to school and keep in school. So, could you please give me what are the problems of the student? Yeah. That they are discovered every day. Yeah, based on my idea and based on my experience that I spend time with the student in Ongchong High School, and I found that there are a lot of problems. But I would like to tell you a few problems that I think. One problem, the family are poor. Okay. So when they poor, they have to spend time helping their family and to support their family to have the household work. Some students have to work part time during holiday to earn some money to support their studying. About the distance is also the big problem too. I asked a student that is also our English class, our Charlie Foundation English class too. They said that she said that her house is around 8 kilometers away. So and he only one child in the family. So she decided to cancel our English class. Okay. I feel so sorry to hear that. I feel so shocked to hear that. And she told me about her problem during learning English class, because she had to spend a long time to school, and she had to take high responsibility, have to take a responsibility in keeping the home clean and cooking for the family, and have to move the cow back and backward. Okay, so now let's go to another question. So, what do you think of the activities of the Charlie Foundation? So, is it helping children? Yeah, pretty good for me. Okay. I told you that it is very helpful. That I told you about the concern in Cambodia, in Chongri, Compass, that the students have far away from school, and Charlie Foundation had gave some bike to students. So that is one solution that helped them cut down the spending time by walking and by riding bicycle. That is very good. One way. Even though not big, but it's once more that can solve one problem. And one more problem, we found that the sanitation. Even though not full of the Chongri High School, not full or not covering the Chongri district, but the Charity Foundation had been starting bit by bit, and the free English class it also helped to cut down the student and the farm
the student expenditure on extra study. So it helpful for the family spending on education too. So have one part of the expenditure for individual and family too. So totally we have them in traveling, the student traveling and sanitation. We have built some latrine and some bathroom, some school in Brakely and sanitation in Brakely secondary school. And we the Charlie Foundation would like to increase the project more. So it's very helpful for the community. Charlie Foundation ហើយថ្ងៃនេះខ្ញុំសូមមកជួបពូបន្តិចហើយខ្ញុំមានសំណួរទៅនឹងអ្វីដែល Charlie Foundation បានធ្វើនិងបានជួយនៅក្នុងសង្គមរបស់យើងបាទអញ្ចឹងនិយាយទៅលោកគ្រូសប្តាហ៍នេះលោកគ្រូបានធ្វើការឲ្យនៅសាលាបានធ្វើនៅសាលារបស់ខ្ញុំទៅក្រៅហើយជាយើងបានដល់ឆ្នាំបាទជាបឋមសូមគ្រប់តែប្រឡងចាស់ជាមួយទាំងអស់ដែលជាអង្គការលើឆាលីសូមជម្រាបសួរថ្ងៃ សូមសួរសុខទុក្ខទាំងអស់គ្នាសូមពីចម្ងាយបាទខ្ញុំបាទធ្វើជានាយកសាលានៅឆ្នាំ 2005 អញ្ចឹងខ្ញុំគិតរហូតដល់បច្ចុប្បន្នមានចំនួន 13 ឆ្នាំបាទហើយអញ្ចឹងតែទៅជាមួយនឹងខ្ញុំបានសូមសួរពីបញ្ហាសិស្សតើសប្តាហ៍នេះតើអីខ្លះដែលសិស្សនៅក្នុងសាលាតែទីរបស់យើងនឹងឲ្យគាត់បោះបង់ការសិក្សាបាទតើតើនឹងការបោះបង់សិក្សាការសិក្សារបស់សិស្សអញ្ចឹងមានកត្តាច្រើនទី1លើជីវភាពគ្រួសាររបស់សិស្សទី2ទៅលើការចំណាក់ស្រុកបាទតាមគ្រួសាររបស់គាត់នោះគឺគាត់ចាក់ចេញទៅដល់បានទៀតទី3គឺខ្វះសម្ភារៈសិក្សាខ្លះសិស្សខ្លះខ្វះសម្ភារៈសិក្សាបាទដូចជាសម្ភារៈពាក់ទៅទៅ3មកដៃពិសោធន៍ជាដើមបាទហើយខ្វះទាំងនោះមានសាលាអាចមានលុយថាការបោះរត់ទី2អាចជួយជាជំនួយខ្លះដូចជាដោយសារបិចអីមានដោយសារតែខ្វះគឺអាចជួយខ្លះបានជំនួយមួយទៀតសិស្សខ្លះតែគាត់នៅឆ្ងាយពីសាលាអញ្ចឹងការធ្វើដំណើររបស់វានោះគឺគាត់មានការលំបាកខ្លាំងបាទនេះជាបញ្ហារបស់បោះហើយចុះចំណែកដែលសិស្សថាគាត់នៅតែបន្តការសិក្សានៅក្នុងសាលាតើមានកត្តាអីខ្លះធ្វើឲ្យគាត់បន្តការសិក្សារហូតមកដល់បច្ចុប្បន្នគាត់អត់មកចោលហើយបាទអាហ្នឹងតើតងអនុទី1ពុកម្ដាយគាត់បានជំរុញកូនមានផ្ដល់សម្ភារៈសិក្សាឲ្យគ្រប់គ្រាន់បានមករៀនមានមធ្យោបាយធ្វើដំណើរបាទគាត់មានគ្រប់គ្រាន់ដោយសារគ្រួសារគាត់មានជីវភាពគ្នាល្មមហ្នឹងហើយចឹងខ្ញុំអរគុណច្រើនហើយដល់ទី2ទៀតគឺចង់និយាយពីទី2ទៀតលោកគ្រូដឹងជាយូរមកហើយថាតាមថាចាប់ពីមុនមកតាំងចាប់តាំងពីឆ្នាំ 2015 មកតែនៅក្នុងទី Charlie Foundation ហ្នឹងបានធ្វើ project ជាច្រើននៅក្នុងសង្គមទីយើងហើយតើលោកគ្រូគិតថា project ទាំងអស់នោះបាទជួយអីខ្លះដល់អ្វីសង្គមទីរបស់យើង project របស់យើងមានដូចជាការធ្វើបណ្ណាល័យឲ្យសាលាជា
ចំណាយសម្រាប់ត្រូវការចោលការផ្ដល់ថ្នាក់របៀបភាសាអង់គ្លេសដល់ជួយដល់ទាំងសាលារាជជាសាលាវិទ្យាល័យចោលដល់ធំទឹកសម្រាប់លេខដៃហើយនឹងដល់គុណអនាម័យបាទថាតើសម្រាប់ទស្សនវិជ្ជាផ្ទាល់ថាតើកម្មវិធីរបស់លោកពីដល់ Foundation ជួយអីខ្លះដល់ប្រទេសក្នុងគុំបាទអញ្ចឹងសកម្មភាពរបស់អង្គការទីផ្សារលីជួយដល់សង្គមរីជាពិសេសនៅសាលាវិទ្យាយើងខ្ញុំផ្ទាល់ទី1ខ្ញុំបានទទួលដោយសួរម៉ាមួយឈុតបាទទី2កន្លែងលេងដៃសម្អាតដៃម៉ាទាំងអស់បាទនៅតាមបឋមនិងអនុវិទ្យាទាំងមូលបាទទី3ប្រព័ន្ធអនាម័យបាទប្រព័ន្ធអនាម័យសម្រាប់សិស្សនឹងគឺកាលពីមុនសាលាខ្ញុំនោះខ្វះមានតែ2បន្ទប់ទេដល់សិស្សនឹងប្រើទុំ400ជាងដល់លោកខ្លះបាទដោយបច្ចុប្បន្នគឺអង្គការជួយនឹងគឺប្រេងអត់មែនតើបាទទី3ទី4ផ្នែកបង្រៀនភាសាអង់គ្លេសតាមបឋមទាំងនោះគឺមាន4ថ្នាក់អញ្ចឹងដោយក្នុងមួយសប្តាហ៍គឺប្រើ3ម៉ោងក្នុងថ្នាក់ហើយបន្ថែមពីរូបផងដែរមូលនិធិរបស់ដូចនេះក៏បានដល់អាហារូបករណ៍សិស្សតែតើមូលនិធិរបស់យើងជួយឲ្យសិស្សរបស់យើងមានអាហារូបករណ៍ស្វាមីភាពនៅក្នុងខែបាទហ្នឹងខ្ញុំទៅចន្លោះថាអាហារូបករណ៍នេះគឺឡងតិចថាអញ្ចឹងអាហារូបករណ៍គឺជាគោលការណ៍របស់អង្គការនោះគឺផ្ដល់ឲ្យទៅលើសិស្សក្រីក្រនោះគឺមានគោលដៅធំទី1ដែលសិស្សចង់រៀនបន្តឲ្យគ្មានលទ្ធភាពសម្រាប់ចិញ្ចឹមជីវិតរបស់ខ្លួននិងសម្រាប់បន្តទៅទៀតបាទឃើញអង្គការវិញទេតែទទួលបានអាហារូបករណ៍ពីមូលនិធិជំរាបសួរនាងខ្ញុំឈ្មោះមកតាមនៅនាងខ្ញុំមកពីភូមិព្រៃខ្ជាយឃុំស្នាងចិត្តស្រុកជុំគិរីខេត្តកំពតនាងខ្ញុំជាកូនទី1នៅក្នុងគ្រួសាររបស់ខ្ញុំមានជីវភាពក្រីក្រខ្លាំងណាស់ដោយសារតែជីវភាពនៅក្នុងគ្រួសារនាងខ្ញុំគឺមិនសង្ឃឹមថានឹងបានទៅសិក្សានៅសាកលវិទ្យាល័យទេប៉ុន្តែដោយសារតែខ្ញុំមានសំណាងល្អខ្ញុំបានជាប់អាហារូបករណ៍ចំនួន4ឆ្នាំពេញដោយសារអង្គការ The Chili ហ្នឹងបានផ្ដល់អាហារូបករណ៍ដល់ខ្ញុំបានទៅសិក្សានៅសាកលវិទ្យាល័យភូមិភ្នំពេញផ្នែកគីមីវិទ្យាតាមពិតថាខ្ញុំអត់សង្ឃឹមទេថាបានទៅសិក្សានឹងតែការផ្ដល់អាហារូបករណ៍ហ្នឹងធ្វើឲ្យខ្ញុំបានសម្រេចនៅក្តីសុបិនរបស់ខ្ញុំកាលពីនៅក្មេងនៅសាកលវិទ្យាល័យភូមិភ្នំពេញហ្នឹងខ្ញុំបានស្គាល់មិត្តភក្តិជាច្រើនហើយពួកគេតែងតែល្អជាមួយនឹងខ្ញុំពួកយើងតែងតែទៅសិក្សាជាក្រុមនៅសាលាហ្នឹងនៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យខ្ញុំបានរស់នៅជាមួយនឹងសិស្សអាហារូបករណ៍ដទៃទៀតដែលបានទទួលអាហារូបករណ៍ដូចខ្ញុំដែរនៅក្នុងការសិក្សាក្នុងការរស់នៅហ្នឹងពួកយើងតែជួយគ្នាទៅវិញទៅមកភាគច្រើនពួកយើងជួយស្លជួយដាំបាយអញ្ចឹងហើយការងារផ្សេងទៀតក៏ពួកយើងជួយគ្នាដែរពួកយើងសប្បាយរីករាយហើយក៏ពួកយើងក៏សូមខ្ញុំក៏សូមអរគុណដល់មូលនិធិ Chili ដែលបានផ្ដល់ឱកាសឲ្យរូបនាងខ្ញុំបានទៅសិក្សានៅសាកលវិទ្យាល័យដែលជាក្តីសុបិនរបស់ខ្ញុំជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់អង្គការ Chili ដែលបានផ្ដល់អាហារូបករណ៍ដល់ពួកយើង
ទាំងអស់គ្នាដែលបានសិក្សានៅសាកលវិទ្យាល័យខ្ញុំសង្ឃឹមថាអង្គការដែលជាលីហ្នឹងនៅតែជួយដល់កុមារដទៃទៀតឲ្យពួកគេហ្នឹងបានទទួលការអប់រំដ៏ល្អប្រសើរនិងមានជីវិតដ៏ល្អប្រសើរផងដែរចា៎ เดี๋ยวสู้บ้องจะในtrong mộtปีทางมูลนิธิวิชาลีให้เนี่ยส่งตุกเราอนาคตบาลเราบอกสักให้ตุกบาลอาหารเราต้องไปยืนมีจังบ้องก็เยอะอนาคตบาลเราบอกสักมุมมือซ้ำเลย បាទខ្ញុំជាឧបនាយរបស់សិស្សមុខតាមនោះ โอเคนั่งไงจังใครนี่ខ្ញុំមកណាស់ជាពីកូននេះណា បាទអញ្ចឹងខ្ញុំសម្រេចចិត្តណាដែលបានអង្គការ នាងខ្ញុំឈ្មោះនៅចំណេះអាយុ19ឆ្នាំនាងខ្ញុំមានបងប្អូន6នាក់ស្រី2នាក់ហើយឪពុកម្ដាយរបស់នាងខ្ញុំជាកសិករមួយនៅក្នុងភូមិជ្រេះឃុំជ្រេះខេត្តជុំគិរីខេត្តកំពតនាងខ្ញុំបានបញ្ចប់ការសិក្សានៅវិទ្យាល័យក្នុងឆ្នាំ2016ហើយនាងខ្ញុំមានមោទនភាពណាស់ដែលមូលនិធិ The Challenge បានផ្ដល់អាហារូបករណ៍ដល់នាងខ្ញុំដើម្បីសិក្សានៅសាកលវិទ្យាល័យនៅភ្នំពេញហើយសប្តាហ៍ថ្ងៃនេះនាងខ្ញុំបានសិក្សានៅសាកលវិទ្យាល័យមួយនៅភ្នំពេញគឺសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនាងខ្ញុំបានជ្រើសរើសមុខជំនាញខាងផ្នែកធនាគារពេលដែលសិក្សានៅសាកលវិទ្យាល័យនាងខ្ញុំបានជួបមិត្តភ័ក្តិល្អៗជាច្រើនហើយនឹងពួកយើងបានរួមសហការគ្នាសិក្សាជាក្រុមជាមួយគ្នានៅទីក្រុងភ្នំពេញជាមួយនឹងមិត្តភ័ក្តិដែលទទួលជំនួយពី The Challenge ពួកយើងបានរស់នៅក្រោមដំបូលផ្ទះជាមួយគ្នាដោយទទួលពីការឧបត្ថម្ភពី The Challenge ហើយពួកយើងស្រឡាញ់គ្នានិងមើលថែគ្នាទៅវិញទៅមកហើយនៅថ្ងៃអនាគតនាងខ្ញុំនឹងសង្ឃឹមថានាងខ្ញុំនឹងទទួលបានការងារមួយដ៏ល្អនិងក្លាយជាបុគ្គលិកឆ្នើមមួយរូបហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់មូលនិធិ The Challenge ដែលបានសម្រេចនូវក្តីសុបិនរបស់នាងខ្ញុំឲ្យខ្លាចជាការពិតហើយក៏សូមជូនពរដល់មូលនិធិ The Challenge ឲ្យទទួលបានជោគជ័យក្នុងវិស័យអប់រំនៅកម្ពុជាអរគុណ ជំរាបសួរលោកគ្រូជំរាបសួរលោកគ្រូទាំងនេះបាទខ្ញុំគឺជាតំណាងរបស់មូលនិធិ The Challenge Foundation គឺជាអង្គការដែលផ្ដល់អាហារូបករណ៍ឲ្យកូនរបស់លោកគ្រូនៅនេះវិញណាហើយថ្ងៃនេះខ្ញុំមកខាងនេះខ្ញុំចង់សួរជាមួយខ្លះដែលទាក់ទងជាមួយនឹងកម្មវិធីអាហារូបករណ៍របស់យើងដែលកម្មវិធីរបស់យើងបានផ្ដល់ឲ្យកូនស្រីរបស់លោកគ្រូទៅសិក្សានៅសាកលវិទ្យាល័យមួយនៅក្នុងភ្នំពេញអូខេអញ្ចឹងពីមុនមកលោកគ្រូដែលរំពឹងថាឬក៏លោកគ្រូដែលគិតថានឹងទៅជួនកូនទៅរៀននៅទេទៅពេលដែលគាត់រៀនកម្មវិធី12ទៅអត់សូវប៉ុន ថាដៃដែលបានអត់វិញអត់ពីដោយសារខ្លាំងខាត់វត្ត ថាតែជាទឹកខាត់ខាត់តាមការហើយមានថាកយមកបែរឲ្យអត់ដែរសប្បាយចិត្តដែរណាហ្នឹងហើយអូខេហើយអីចឹងលោកគ្រូសប្បាយចិត្តដែរពេលណាឃើញតែពីកូនទៅលោកគ្រូសប្បាយចិត្តតិចទៅលោកគ្រូនឹងមានសប្បាយចិត្តដែរទេហើយចា៎ហ្នឹងហើយហើយលោកគ្រូគិតថាអនាគតរបស់កូនលោកគ្រូគិតថាយ៉ាងម៉េចដែរនៅពេលណាដែលគាត់បញ្ចប់រៀនបញ្ចប់សាកទីរៀនបញ្ចប់សាកលវិទ្យាល័យហើយលោកគ្រូគិតថាអនាគតរបស់គាត់នឹងវាព្រឹស្វានដែរទេឬក៏អនាគតរបស់គាត់តាមការរៀបចំលោកគ្រូណាគូនខំមកអនាគតទៅគឺស្វាដែរយ៉ាងហ្នឹងហើយបានជួយអង្គការជួយចឹងណាបាទហើយដូចថានៅកាលពីមុនមកអញ្ចឹងពីមុនមកអញ្ចឹងគឺថាមានកូនរបស់លោកគ្រូមានកូនទៅរៀននៅសាកលដែរតិចពីមុនមកមានមួយចាអត់អត់ជឿនហ្នឹងអូខេហើយមួយទៀតហើយដូចថាលោកគ្រូគាត់ថាកូនស្រីរបស់លោកគ្រូអាចជាកម្ពុជាទៅដល់ក្មេងៗដទៃទៀតទេនៅក្នុងភូមិលោកគ្រូពេលដែលគាត់មានការងារធ្វើទៅពេលដែលគាត់ចង់គាត់ទៅប្រាក់ចំណូលទៅគ្រូគាត់ថាគាត់ដើរតួនាទីជាសិស្សគំរូដល់ក្មេងដទៃទៀតហ្នឹងអាចបាន
ហើយនៅក្នុងសង្គមរបស់អ្នកលេងទៅពួយភាគច្រើនពេលដែលគាត់រៀនចាប់តាម12ទៅភាគច្រើនគាត់រៀនបន្តឬគាត់ជួប ឈប់ឈៀវអ្នកទៅ គាត់តាមការ នំភូមិមករៀនហ្នឹង រៀនតាមអ្នកពីអ្នកទៅបានទៅរៀននៅ ហើយអត់បានចប់ទេបានឆ្នាំនេះ ដោយសារតែកតាតែបានជួយគាត់ ដោយសារដូចថាហើយអូនបាក់អត្រាជួយទៅដល់គ្រូគាត់ អូខេចឹងហើយអរគុណលោកពូច្រើនហើយចុះចំណែកលោកពូវិញថាលោកពូគិតថាចំណែកលោកពូគិតថានៅក្នុងថ្ងៃអនាគតទៅតើលោកពូចង់ឲ្យកូនលោកពូក៏ចង់ឲ្យកូនមកសហគមន៍វិញទៅជួយពេញវិញក្នុងសហគមន៍វិញ ជាគំរូដល់ មិនមានគួរគេជួយទៅទៅទៀតហើយចំពោះទៅដល់លោកពូផ្ទាល់ហើយចំពោះលោកពូគាត់លោកពូគិតថាសិក្សាវាសំខាន់ទៀតសម្រាប់អនាគតរបស់ក្មេងការសិក្សាអាចចេះទៀតសំខាន់ហើយជាចុងបញ្ចប់ទៅលោកពូចង់មានដូចថាមានការបង្ហាញអំពីអារម្មណ៍ទៅដល់វិធីដែលទីពេលណាតែដល់ពេលដែលលោកពូពេលដែលលោកពូទទួលបានអាហារូបករណ៍ពីអង្គការដែលលោកពូចង់ទីខាងកាន់ អរគុណអង្គការ បានជួយកូនបានជាម្ដងស្គាល់ទៀត តែមានតែពេលមានតែអីផ្នែកអំណរគុណអស់ឡើយទៀតណាបាទហ្នឹងហើយអូខេអញ្ចឹងខ្ញុំខកខានគឺខ្ញុំតែប៉ុណ្្នឹងទេហើយមកចាំស្មុកពីអារម្មណ៍របស់ពូនេះហើយខ្ញុំក៏ផ្នែកអំណរគុណក៏សូមអរគុណដែរដែលលោកពូមានការឆ្លើយពីរបៀបនេះហើយក្នុងការជួយផ្ដល់ការសម្ភារបាទក្នុងការនេះចឹងសូមអរគុណដល់លោកពូណាអរគុណครับ Luckily, my sister Nan was sponsored to live in the US. When I finished my secondary level, my sister took me to go to the city in order to get a better education. I finished my bachelor degree in 2012. After the finishing my bachelor degree, I always dream of coming back to my village to help children in my village. I understand that education is very important. So therefore, I always dream of coming back to my village in order to help my children to get a better education. Because only education that can help them to improve their living standard.